ជាដំបូងខ្ញុំសូមជម្រាបសួរដល់លោកគ្រូប៊ិនឆៃដែលជាលោកគ្រូបរិញ្ញាបត្រមុខវិជ្ជា Web Development 2ខ្ញុំបាទឈ្មោះផនសេណាំដែលជានិស្សិតមកពីក្រុម FW13 ថ្ងៃនេះដែរខ្ញុំមកបង្ហាញពីកិច្ចការដែលលោកគ្រូបានដាក់ឲ្យដែលមានចំណុចចាំថា Static Website អញ្ចឹងនៅក្នុងបទបង្ហាញរបស់ខ្ញុំហ្នឹងមាន6ចំណុចតែចំណុចទី1យើងនិយាយពី technology ចំណុចទី2យើងនិយាយពី user experience ចំណុចទី3និយាយពី development ចំណុចទី4 security ចំណុចទី5 performance និងចំណុចទី6 conclusion អញ្ចឹងមុននឹងយើងចូលដល់ចំណុចទាំង6របស់យើងហ្នឹងយើងត្រូវដឹងថាតើ static website នេះគឺជាគេអញ្ចឹង static website របស់យើងហ្នឹងគឺជាប្រភេទនៃ website មួយដែលមានមាតិកាថេរហើយវាអត់ផ្លាស់ប្ដូរទេរហូតដល់ developer របស់យើងហ្នឹង update វាបានវាផ្លាស់ប្ដូរអញ្ចឹងអាកន្លែងហ្នឹងវាមានន័យថា static website ហ្នឹងគឺជាwebsite មួយដែល developer របស់យើងហ្នឹងចង់ឲ្យ user របស់យើងឃើញអីគេវាចេញតែប៉ុណ្្នឹងទេវាអត់មាន auto អីទេអញ្ចឹងបើចង់បើ static website នឹងផ្លាស់ប្ដូរតើ user ឬក៏បើចង់ឲ្យ website នឹងផ្លាស់ប្ដូរតើ developer របស់យើងនឹងធ្វើការផ្លាស់ប្ដូរវាបានវាផ្លាស់ប្ដូរបានហើយpage នីមួយៗរបស់វានឹងត្រូវបានសរសេរដោយ HTML CSS ហើយពេលខ្លះក៏ JavaScript ដែរហើយcontent ឬក៏ page នៅក្នុង static website របស់យើងនឹងshow ទៅកាន់ user នឹងដូចគ្នាទាំងអស់អញ្ចឹងអាកន្លែងនេះខ្ញុំចង់លើកឧទាហរណ៍ឲ្យអ្នកនរគ្នាមើលដោយនៅក្នុងwebsite មួយអីចឹងដូចជា website សាលាដូចជា website សាលាអញ្ចឹងវាយើងពេលយើងចូលមកអញ្ចឹងទៅគេឲ្យបញ្ចូល user ហើយ password អញ្ចឹងមានន័យថាuser ទាំងអស់ពីណាគេក៏ដោយឲ្យទៅចូល website សាលា CTIC ហ្នឹងដូចតែចេញផ្ទាំងមកអញ្ចឹងហ្មងអញ្ចឹងវា show មកទាំងអស់អញ្ចឹងអាកន្លែងហ្នឹងមានន័យថាអញ្ចឹងហើយ static website របស់យើងstatic website ហ្នឹងគេប្រើភាគច្រើនសម្រាប់personal portfolios មានន័យថារបៀបwebsite ដែលបង្ហាញពីការចុះឈ្មោះអីចឹងដូច website សាលាមិញហ្នឹងហើយ company profile landing page ហើយ documentation website ហ្នឹងទៅអញ្ចឹងចូលដល់ចំណុចបន្តទៀតដែលយើងនិយាយពីចំណុចទី1ដែលយើងនិយាយពី technology អញ្ចឹងកត្តាចម្បងនៃ web static website របស់យើងហ្នឹងគឺ HTML ហ្នឹងរបៀបបើយើងនិយាយឲ្យស្រួលស្ដាប់ទៅ HTML ហ្នឹងជាគ្រោងឆ្អឹងរបស់ website ហើយ CSS ហ្នឹងគឺជាការ design ទៅលើ website របស់យើងឲ្យមើលទៅមានភាពទាក់ទាញអីចឹងទៅដូចជាដាក់ style ដាក់ font ពណ៌ font អីចឹងអាហ្នឹង CSS យើងប្រើ CSS ហើយ JavaScript ហ្នឹងវា optional ពេលខ្លះមានពេលខ្លះអត់វាស៊ីសងលើ developer របស់យើងចង់ប្រើឬក៏អត់ទេចឹងទៅអា static website ហ្នឹងវាអត់ត្រូវការ database ឬក៏ server side ដូចជាភាសា PHP Python ឬក៏ Node.js ជាដើមហើយ static website ហ្នឹងយើងអាច host វាឬក៏ដាក់វាដំណើរការនៅលើជា home page net define virtual ឬក៏ traditional web hosting ហ្នឹងទៅអញ្ចឹងយើងចូលដល់ចំណុចទី2ដែលយើងនិយាយពី user experience ក្នុងចំណុចនេះយើងនិយាយពីបទពិសោធន៍នៃអ្នកប្រើប្រាស់ចុះបទពិសោធន៍នៃអ្នកប្រើប្រាស់ហ្នឹងគិតថា static website ហ្នឹងមានផ្ដល់អត្ថប្រយោជន៍ដូចជា fast loading speed អានោះមានន័យថាពេលយើងចូល website ទៅវា load លឿនហើយយើងឆាប់ឃើញអីចឹងអានោះវា speed វាលឿនហើយហើយវា website របស់យើងហ្នឹងមានភាព simple ហើយ clean ស្អាតអីចឹងទៅហើយវាមានងាយស្រួលក្នុងការប្រើប្រាស់
ប៉ុន្តែសម្រាប់ static website ហ្នឹង content របស់វាហ្នឹង show ទៅកាន់ user ហ្នឹងទាំងអស់ដូចគ្នាទាំងអស់អញ្ចឹងវាធ្វើឲ្យវាអត់មានភាពឯកជនភាពឬក៏ភាពតបខ្លួនទៅអ្នក user ទេអញ្ចឹងន័យថាពេលយើងបញ្ចូលឯកសាររបស់យើងដូចជា name ឬក៏ user ឬក៏ password អីចឹងទៅអឺរបៀបគេឃើញអញ្ចឹងណាដូចជា login system អីចឹងទៅហើយ static website ហ្នឹងវាល្អសម្រាប់អឺនៅពេលណាដែល information ឬក៏ឯកសារព័ត៌មានរបស់យើងហ្នឹងវាអត់មានការផ្លាស់ប្ដូរជាញឹកញាប់អញ្ចឹងចំណុចទី3របស់យើងនេះនិយាយពី development អញ្ចឹងចំណុចហ្នឹងមានន័យថាអឺការអភិវឌ្ឍ static website ហ្នឹងវាជួយទៅដល់ការវាមានន័យថាងាយស្រួលក្នុងការរៀនហើយល្អសម្រាប់អ្នកទើបចាប់ផ្ដើមសរសេរកូដឬក៏ធ្វើផ្សេងហ្នឹងវាល្អសម្រាប់អ្នកទើបចាប់ផ្ដើមថ្មីនិយាយចេះហើយវាចំណាយតិចហើយអាចដាក់ប្រើបានរហ័សdeveloper ឬក៏អ្នកសរសេរកូដហ្នឹងគ្រាន់តែត្រូវការ text editor ឬក៏ browser text editor នោះដូចជាNotepad ដូចជា Visual Code អីហ្នឹងជាដើមហើយ browser នោះដូចជា Chrome ឬក៏ Edge អាហ្នឹងសម្រាប់ hosting ណាហើយការផ្លាស់ប្ដូរហ្នឹងគ្រាន់តែអ្នក developer របស់យើងហ្នឹងគ្រាន់តែចូលទៅកែនៅក្នុង text editor ហ្នឹងហើយupload វាចូលទៅក្នុងអឺ browser ឬក៏ host វាម្ដងទៀតទៅអាចផ្លាស់ប្ដូរបានហើយអញ្ចឹងអាហ្នឹងការផ្លាស់ប្ដូររបស់ static website ហ្នឹងមានភាពងាយស្រួលតែគ្រាន់តែយើងចូលកែហើយយើង re-upload ឬក៏យើង upload ម្ដងទៀតទៅអាហ្នឹងវាផ្លាស់ប្ដូរបានហើយអញ្ចឹងចូលដល់ចំណុចបន្ទាប់ដែលយើងនិយាយពី security អញ្ចឹង static website ហ្នឹងវាមានសមត្ថភាពខ្ពស់ខ្លាំងដោយសារតែ static website ហ្នឹងវាមាន database សម្រាប់អឺវាបរហាទេដូចជាគេចង់ hack អីចឹងវាអត់មាន database ជាក់លាក់ណាមួយឬក៏អត់មាន database និយាយទៅអត់មាន database ហ្មងណាsecurity static website នោះវាអត់មាន database សម្រាប់វាបរហាទេអញ្ចឹងអ្នកចង់ hack អី hack អត់កើតទេហើយវាក៏អត់មាន server side សម្រាប់ processing ដែរអឺអាពីរចំណុចហ្នឹងឯងដែលធ្វើឲ្យគេនឹងពិបាកក្នុងការ hack ហើយនឹងងាយស្រួលក្នុងការថែទាំអញ្ចឹងមានន័យថាអញ្ចឹងចំណុចទាំងអស់ហ្នឹងឯងដែលយើងដែលភាគច្រើនក្រុមហ៊ុនភាគច្រើនហ្នឹងដែលគេ use static website ហ្នឹងសម្រាប់បង្ហាញព័ត៌មានទៅលើអឺ website របស់គេដែលគេចង់បង្ហាញហ្នឹងដូចជា public information ជាដើមអីចឹងគេដាក់នៅក្នុង website ហ្នឹងសួរវាព្រោះអីវាអត់មានអឺ database ជាក់លាក់ណាដែលគេ hack អីចឹងទេអញ្ចឹងវាមានភាពងាយស្រួលក្នុងការប្រើប្រាស់ដែរអញ្ចឹងយើងចូលដល់ចំណុចទី5ដែលយើងនិយាយពី performance អញ្ចឹងperformance របស់ static website ហ្នឹងមានប្រសិទ្ធភាពខ្ពស់ដោយសារតែfaster load time ណាហ្នឹងដូចចំណុចមុនអញ្ចឹងអាហ្នឹងមានន័យថាពេលយើងចូលទៅកាន់ website ទៅវាលឿនអីចឹងយើងឆាប់ឃើញអញ្ចឹងហើយ less server usage អាហ្នឹងមានន័យថាវាត្រូវការប្រើប្រាស់ server តិចដែលធ្វើឲ្យpage របស់យើងហ្នឹង load លឿនហើយ user របស់យើងឆាប់ឃើញហើយ better SEO ហ្នឹងអាហ្នឹងមានន័យថាwebsite របស់យើងហ្នឹងឧទាហរណ៍ថាគេ search website និយាយពីឡានអញ្ចឹងយើងនិយាយពី website ឡានរបស់យើងហ្នឹងនៅក្នុងកន្លែង search ហ្នឹងវាមិនមែនមានតែ website របស់យើងមួយណាវាមានច្រើនអ្នកអីទៅហើយអា better SEO ហ្នឹងវាធ្វើឲ្យ website របស់យើង load លើគេអញ្ចឹង user ឃើញក៏ឃើញលើគេអញ្ចឹងចាប់អារម្មណ៍មុនគេអញ្ចឹងគេចុចលើ website ហ្នឹងដើម្បីមើលដោយសារតែstatic website ហ្នឹងវាគេអឺស្អីគេគេរៀបចំឲ្យអស់វិញហើយរបៀប developer របស់យើងហ្នឹងចង់ឲ្យ user ឃើញអីវាដាក់ឲ្យតែប៉ុណ្្នឹងអញ្ចឹងទៅវាធ្វើឲ្យ performance របស់យើងហ្នឹងកាន់តែលឿនដែរហើយ server ហ្នឹងវាអត់ត្រូវការ process អីទេវាគ្រាន់តែការវាគ្រាន់តែការស្អីគេត្រូវការ
បញ្ជូន file ហ្នឹងទៅកាន់ user ឲ្យមើលឃើញតែប៉ុណ្ណឹងទេវាមាន process អីទេអញ្ចឹងបាន performance របស់ static website ហ្នឹងវាលឿនជាង website របស់ផ្សេងៗអញ្ចឹងណាអញ្ចឹងចំណុចចុងក្រោយទៀតដែលជាចំណុចទី6ហ្នឹងនិយាយពី conclusion អញ្ចឹងសរុបមក static website ហ្នឹងគឺជា website ដែល simple វាធម្មតាហើយដើរលឿនហើយវាមានសមត្ថភាពខ្ពស់ហើយនឹងចំណាយតិចវាល្អសម្រាប់small project ដូចជា project តូចៗអីហើយនឹងwebsite សម្រាប់និយាយពីព័ត៌មានផ្សេងៗប៉ុន្តែវាអត់អត់ល្អទេសម្រាប់ website ណាដែលមានភាពសាមញ្ញមានភាពស្មុគស្មាញអីជាដើមអញ្ចឹងដូចជា social media ឬក៏ e-commerce នេះអញ្ចឹងstatic website ហ្នឹងវាបានតែរបៀបយើងប្រើបានតែ small project អីទេបើអា project ធំៗអីវាមានភាពស្មុគស្មាញអីហ្នឹងប្រើបានដូចគ្នាប៉ុន្តែវាមានភាពលំបាកអីហ្នឹងណាអញ្ចឹងវាអត់យើងអត់ recommend ឲ្យយើងប្រើstatic website ហ្នឹងសម្រាប់ website ធំៗទេអញ្ចឹងការបកស្រាយរបស់ខ្ញុំហ្នឹងមានតែប៉ុណ្្នឹងហើយជាចុងក្រោយហ្នឹងខ្ញុំចង់បង្ហាញពីការងារដែលលោកគ្រូបានដាក់ឲ្យដែរអាហ្នឹងជា website static website ដូចគ្នាអញ្ចឹងខ្ញុំចូលទៅមើលហ្មងទៅនេះអាហ្នឹងជាការងារដែលលោកគ្រូដាក់ឲ្យដែលយើងអាចពេញឈ្មោះហើយនឹងអាយុរបស់យើងហ្នឹងអញ្ចឹងអាហ្នឹងក៏ជា static website មួយដែរហ្នឹងក៏គេហៅថា static website ដូច website ស្រាយហ្នឹងក៏ static website ដែរអញ្ចឹងវីដេអូរបស់យើងមានតែប៉ុណ្្នឹងអរគុណសម្រាប់ការស្ដាប់